វិទ្យុអប្សរាដើម្បីយុវជនសូមជូនព័ត៌មានកីឡាការប្រកួតប្រដាល់សកលជើងឯកជាតិឆ្នាំនេះទទួលបានលទ្ធផលល្អទាំងបច្ចេកទេសនិងការគ្រប់គ្រងលោកបុយសាផាន់អគ្គលេខាធិការសហព័ន្ធកីឡាប្រដាល់សកលកម្ពុជាបានឲ្យដឹងថាការប្រកួតជ្រើសរើសជើងឯកថ្នាក់ជាតិប្រចាំឆ្នាំ2021បានបញ្ចប់ដោយជោគជ័យក្រោយដំណើរការប្រកួតដ៏ស្វិតស្វាញចាប់ពីថ្ងៃទី23ដល់ថ្ងៃទី26ខែធ្នូកន្លងទៅនេះដែលមានរយៈពេល4ថ្ងៃទទួលបានផ្លែផ្កាដ៏គាប់ប្រសើរទាំងបច្ចេកទេសរបស់កីឡាករកីឡាករនីចូលរួមក៏ដូចជាការឧបត្ថម្ភគាំទ្រពីសប្បុរសជននិងវិស័យឯកជនអគ្គលេខាធិការរូបនេះបញ្ជាក់ថាការប្រកួតកីឡាប្រដាល់សកលជើងឯកថ្នាក់ជាតិឆ្នាំនេះមានកីឡាករកីឡាករនីចូលរួមសរុប81នាក់គឺមានការកើនឡើងច្រើនបើធៀបនឹងឆ្នាំ2020អំឡុងវិបត្តិ COVID-19 គឺមានអ្នកចូលរួមត្រឹម40នាក់ប៉ុណ្ណោះចំពោះកម្រិតបច្ចេកទេសប្រកួតវិញមានការកើនឡើងខ្លាំងដែរទាំងកីឡាករកីឡាករនីគឺមានសមត្ថភាពប្រហាក់ប្រហែលគ្នាហើយការប្រកួតចាញ់ឈ្នះដោយសន្លប់ក៏បានកាត់បន្ថយដែរចំពោះការឧបត្ថម្ភគាំទ្រវិញមានសប្បុរសជននិងវិស័យឯកជនជាច្រើនចាប់អារម្មណ៍និងឧបត្ថម្ភគាំទ្រដល់ការប្រកួតក៏ដូចជាកីឡាករកីឡាករនីបន្ថែមលើការឧបត្ថម្ភរបស់ក្រសួងអប់រំយុវជននិងកីឡាតាមរយៈនេះលោកចាត់ទុកការឧបត្ថម្ភនេះជាការរួមចំណែកមួយដ៏សំខាន់ដើម្បីជំរុញការអភិវឌ្ឍវិស័យកីឡាប្រដាល់សកលកម្ពុជាឲ្យកាន់តែរីកចម្រើននិងឆ្ពោះទៅរកជោគជ័យនៅស៊ីហ្គេមឆ្នាំ2022នៅវៀតណាមពិសេសស៊ីហ្គេមឆ្នាំ2023នៅកម្ពុជាចំពោះលទ្ធផលបច្ចេកទេសនៃការប្រកួតលើវិញ្ញាសាចំនួន10ក្លឹបក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានឈរលេខ1ដណ្ដើមបានមេដាយច្រើនជាងគេសរុប7គ្រឿងរួមមានមេដាយមាស5ប្រាក់1តាមពីក្រោយដល់ក្លឹបកុជសាសមមានរិទ្ធឈ្នះមេដាយមាស1ប្រាក់1និងសំរិទ្ធ1ដែលឡាយខាត់កណ្ដាលនៅខេត្តរតនគិរីឈរលេខ3ស្ទួនឈ្នះមេដាយមាស1និងសំរិទ្ធ1ដូចគ្នារីឯក្លឹបបញ្ជាការដ្ឋានកងតបជើងទឹកនិងក្លឹបក្រសួងការពារជាតិដណ្ដើមបានមេដាយមាស1គ្រឿងដូចគ្នាក្រៅពីនេះក៏មានសមាគមក្លឹបចំនួន12ទៀតដណ្ដើមបានមេដាយប្រាក់និងមេដាយសំរិទ្ធផងដែរព័ត៌មានកីឡាជាតិបន្តទៀតនេះតកតងទៅនឹងសហព័ន្ធកីឡាបាល់ទះប្រកាសជ្រើសរើសកីឡាករជម្រើសជាតិឆ្នេរខ្សាច់ប្រចាំឆ្នាំ2022សហព័ន្ធកីឡាបាល់ទះបានប្រកាសជ្រើសរើសកីឡាករជម្រើសជាតិឆ្នេរខ្សាច់ប្រចាំឆ្នាំ2022ចំនួន4រូបបន្ថែមដែលមានអាយុ28ឆ្នាំចុះនិងកម្ពស់ 1.8 ម៉ែត្រឡើងដើម្បីត្រៀមការប្រកួតស៊ីហ្គេមឆ្នាំ2022នៅប្រទេសវៀតណាមយោងតាមសេចក្តីប្រកាសរបស់សហព័ន្ធបាល់ទះកម្ពុជាកម្មវិធីជ្រើសរើសកីឡាករបាល់ទះឆ្នេរខ្សាច់ធ្វើឡើងនៅថ្ងៃទី31ខែធ្នូឆ្នាំ2021ខាងមុខនៅទីលានបាល់ទះឆ្នេរខ្សាច់ក្នុងបរិវេណភូកលាឋានជាតិមរតកតេជោរាជធានីភ្នំពេញការដាក់ពាក្យចូលរួមជ្រើសរើសកីឡាករបាល់ទះឆ្នេរខ្សាច់ធ្វើឡើងចាប់ពីថ្ងៃផ្សាយដំណឹងនេះរហូតដល់ថ្ងៃទី30ខែធ្នូឆ្នាំ2021នៅទីស្នាក់ការសហព័ន្ធបាល់ទះកម្ពុជានៃពហុកីឡដ្ឋានជាតិកីឡាករដែលបានដាក់ពាក្យជ្រើសរើសទាំងអស់ត្រូវបង្ហាញខ្លួននៅថ្ងៃទី31ខែធ្នូឆ្នាំ2021វេលាម៉ោង 8:30 នាទីព្រឹកនៅពហុកីឡដ្ឋានជាតិមរតកតេជោផ្អែកតាមប្រភពដ៏គួរឲ្យទុកចិត្តមួយបានទម្លាយដឹងថាមូលហេតុនៃការជ្រើសរើសកីឡាករជម្រើសជាតិចំនួន4រូបនេះដោយសារកីឡាករមួយចំនួនបានលាឈប់ហើយកីឡាករខ្លះទៀតមានបញ្ហាខាងវិន័យកីឡាករទាំង6នាក់ប្រចាំឆ្នាំ2021រួមមាន1ចុកសោភាមកពីក្លឹបកងពុទ្ធុមអន្តរកម្មលេខ3 2សំសាមិតមកពីក្លឹបកងពុទ្ធុមអន្តរកម្មលេខ3 3ថនលៀបហេងមកពីក្លឹបកងពុទ្ធុមអន្តរកម្មលេខ3 4ធីមេងហួងមកពីក្លឹបក្រសួងមកផ្ទៃ5អឹមណារិនមកពីក្លឹបស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិង6ពេជ្រសុផុនមកពីក្លឹបស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសម្រាប់ព័ត៌មានកីឡាជាតិបន្តទៀតនេះតកតងទៅនឹងវគ្គបណ្ដុះបណ្ដាលមន្ត្រីអាជ្ញាកណ្ដាលកីឡាបាល់ឱបកម្រិត1បានបញ្ចប់ដោយជោគជ័យវគ្គបណ្ដុះបណ្ដាលមន្ត្រីអាជ្ញាកណ្ដាលកម្រិត1ឆ្នាំ2021របស់សហព័ន្ធកីឡាបាល់ឱបកម្ពុជាបានបញ្ចប់ទៅដោយជោគជ័យក្រោយដំណើរការសិក្សារយៈពេល5ថ្ងៃពីថ្ងៃទី2ដល់ថ្ងៃទី26ខែធ្នូនៅទីស្នាក់ការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាក្រោមការបឋមគាំទ្រពីក្រសួងអប់រំយុវជននិងកីឡាលោកលុនសាមឌីអនុប្រធានសហព័ន្ធបានបញ្ជាក់ថាវគ្គបណ្ដុះបណ្ដាលមន្ត្រីអាជ្ញាកណ្ដាលនេះបានសិក្សាទាំងទ្រឹស្ដីនិងការអនុវត្តផ្ទាល់ដោយសហព័ន្ធបានវិនិច្ឆ័យខ្ពស់ចំពោះការយកចិត្តទុកដាក់របស់សិក្ខាកាមជំនាញបទបង្ហាញរបស់គ្រូឧទ្ទេសដែលនាំឲ្យការសិក្សាទទួលបានផ្លែផ្កាយ៉ាងល្អប្រសើរ
លោកបន្តថាអាជ្ញាកណ្ដាលក៏ជាផ្នែកមួយនៃផែនការយុទ្ធសាស្ត្ររបស់សហព័ន្ធដែលត្រូវពង្រឹងអភិវឌ្ឍដែរតាមរយៈនេះលោកបានជំរុញឲ្យសិក្ខាកាមទាំងអស់ក្រោយបញ្ចប់វគ្គនេះត្រូវបន្តសិក្សាស្វែងយល់បន្ថែមទៀតដើម្បីអភិវឌ្ឍសមត្ថភាពឈានទៅអាជ្ញាកណ្ដាលកម្រិតខ្ពស់ដែលអាចចូលរួមកាត់សេចក្តីក្នុងការប្រកួតថ្នាក់ជាតិនិងអន្តរជាតិបានលោកហ៊ុនសមុទ្រប្រធាននាយកដ្ឋានអប់រំកាយនិងកីឡាបានកាត់សរសើរសហព័ន្ធកីឡាបាអមដែលបានខិតខំបណ្តុះបណ្តាលមន្ត្រីបច្ចេកទេសរៀងរាល់ឆ្នាំឆ្លើយតបទៅនឹងការឧបត្ថម្ភគាំទ្ររបស់ក្រសួងអប់រំយុវជននិងកីឡាហើយលោករំពឹងថាសហព័ន្ធក៏ដូចជាអាជ្ញាកណ្តាលនិងគ្រប់ភាគីពាក់ព័ន្ធនៅបន្តខិតខំប្រឹងប្រែងថែមទៀតដើម្បីភាពរីកចម្រើននិងដំណើរឆ្ពោះទៅស៊ីហ្គេមឆ្នាំ2023នៅកម្ពុជាផងដែរវគ្គបណ្តុះបណ្តាលអាជ្ញាកណ្តាលកីឡាបាល់ឱបកម្រិតមួយនេះមានសិក្ខាកាម25នាក់មកពី9សមាគមក្លឹបនិងមន្ត្រីសហព័ន្ធជាលទ្ធផលនៃការសិក្សាត្រូវបានវាតម្លៃមានសិក្ខាកាមទទួលបាននិទ្ទេសល្អ50នាក់និទ្ទេសល្អ 50% និទ្ទេសល្អបង្គួរ 30% និងនិទ្ទេសមធ្យម 20% ព័ត៌មានកីឡាជាតិបន្តទៀតនេះតកតងទៅនឹងកីឡាករកីឡាករនីសុខទៅនេះត្រូវបង្កើនការហ្វឹកហាត់ដើម្បីត្រៀមខ្លួនប្រជែងព្រឹត្តិការណ៍អាស៊ានហ្គេមនៅប្រទេសចិនការប្រកួតកីឡាសុខទៅនេះជ្រើសរើសជើងឯកថ្នាក់ជាតិឆ្នាំ2021នៅពេលរង្វាន់សម្ដេចក្រឡាហំសោះខេងលើកទី8ដែលដំណើរការប្រកួតរយៈពេល5ថ្ងៃបានបិទបញ្ចប់ហើយដោយក្លឹបកីឡាក្រសួងមកផ្ទៃដណ្ដើមបានមេដាយមាសច្រើនជាងគេសរុប9គ្រឿងលើ9វិញ្ញាសាគណៈក្លឹបអគ្គស្នងការនគរបាលជាតិឈរលេខ2ដណ្ដើមបានមេដាយប្រាក់3គ្រឿងលោកជាសែនវិសុទ្ធអគ្គលេខាធិការសហព័ន្ធកីឡាសុខទៅនេះកម្ពុជាបានបញ្ជាក់ថាការប្រកួតថ្នាក់ជាតិនេះមានសមាគមក្លឹបចូលរួមចំនួន7លើ9វិញ្ញាសាសរុបកីឡាករកីឡាករនីចូលរួមចំនួន69នាក់ក្នុងនោះកីឡាករនី23នាក់អគ្គលេខាធិការនោះនេះបញ្ជាក់ថាឆ្លងកាត់ការប្រកួតយ៉ាងស្វិតស្វាញអរិយាពេល5ថ្ងៃតាំងពីថ្ងៃទី21ដល់ថ្ងៃទី25ខែធ្នូឆ្នាំ2021កីឡាករកីឡាករនីមានការកើនឡើងសមត្ថភាពដោយពុំមានធ្លាក់ចុះនោះឡើយគឺរក្សាបានសិទ្ធផលល្អប្រសើរដោយសារតែសហព័ន្ធបានរៀបចំកម្មវិធីវឹកហាត់ត្រឹមត្រូវក្នុងជំរំបិទខ្ទប់តាមការណែនាំរបស់ក្រសួងអប់រំយុវជននិងកីឡាដែលសហព័ន្ធបានជួលពីសន្តាគារ Sofitel ក្នុងបរិបទការពារជំងឺ COVID-19 ឯកឧត្តមបណ្ឌិតជាបណ្ហេញអគ្គលេខាធិការក្រុមប្រឹក្សាកីឡាក្រសួងមកផ្ទៃបានជំរុញលើកទឹកចិត្តដល់កីឡាករកីឡាករនីសុខទៅនេះដែលឈ្នះជាលេខ2ទាំងអស់ឲ្យបន្តប្រឹងប្រែងបង្កើនការវឹកហាត់ឲ្យបានខ្លាំងក្លាថែមទៀតត្រៀមចូលរួមក្នុងព្រឹត្តិការណ៍កីឡាអាស៊ានហ្គេមនាខែកក្កដាឆ្នាំ2022នៅប្រទេសចិនដើម្បីដណ្ដើមមេដាយជូនកម្ពុជាពីការប្រកួតអន្តរជាតិកម្រិតអាស៊ីមួយនេះបាទឥឡូវមកតាមដានព័ត៌មានកីឡាអន្តរជាតិឯនេះវិញតកតងទៅនឹងកីឡាករនៅព្រីមលីកចំនួន10នាក់មានតម្លៃខ្លួនថ្លៃជាងគេនៅក្នុងពេលនេះកីឡាករព្រីមលីកដែលមានតម្លៃខ្លួនថ្លៃជាងគេចំនួន10នាក់នៅក្នុងពេលនេះដោយក្នុងនោះមានដូចជា1កីឡាកររ៉ូមេលូលូកាគូខ្សែប្រយុទ្ធរបស់ក្លឹបឆេស៊ីមានតម្លៃខ្លួនជាង113លានដុល្លារ2កីឡាករម៉ូហាម៉េតសាឡាខ្សែប្រយុទ្ធរបស់ក្លឹបហងក្រហមលីវើភូលមានតម្លៃខ្លួនជាង113លានដុល្លារ3កីឡាករហារីខេនខ្សែប្រយុទ្ធរបស់ក្លឹបតតណាំហបស្ពើមានតម្លៃខ្លួនជាង113លានដុល្លារ4កីឡាករ Bruno Fernandes ខ្សែបម្រើរបស់ក្លឹបបីសាច់ក្រហម Manchester United មានតម្លៃខ្លួនជាង102លានដុល្លារ5កីឡាករ Kevin De Bruyne ខ្សែបម្រើរបស់ក្លឹប Mayhew Manchester City មានតម្លៃខ្លួនជាង102លានដុល្លារ6កីឡាករ Phil Foden ខ្សែបម្រើរបស់ក្លឹប Mayhew Manchester City មានតម្លៃខ្លួនជាង96លានដុល្លារ7កីឡាករ Marcus Rashford ខ្សែប្រយុទ្ធរបស់ក្លឹបបីសាច់ក្រហម Manchester Unitedមានតម្លៃខ្លួនជាង96លានដុល្លារ8កីឡាករ Jordan Sancho ខ្សែបម្រើប្រយុទ្ធរបស់ក្លឹបបីសាច់ក្រហម Manchester United មានតម្លៃខ្លួនជាង96លានដុល្លារ9កីឡាករ Raheem Sterling ខ្សែបម្រើប្រយុទ្ធរបស់ក្លឹប Mayhew Manchester City មានតម្លៃខ្លួនជាង96លានដុល្លារនិង10កីឡាករ Trent Alexander-Arnold ខ្សែការពាររបស់ក្លឹបហង្គក្រហម Liverpool មានតម្លៃខ្លួនជាង90លានដុល្លារសម្រាប់ព័ត៌មានកីឡាអន្តរជាតិចុងក្រោយនេះតកតងទៅនឹងខ្សែប្រយុទ្ធ Ferran Torres ឆ្លងកាត់ការពិនិត្យសុខភាពរបស់ Barcelona ហើយនឹងប្រកាសជាផ្លូវការនាពេលខាងមុខនេះអតីតខ្សែប្រយុទ្ធរបស់ក្លឹប Mayhew Manchester City Ferran Torres បានឆ្លងកាត់ការពិនិត្យសុខភាពរបស់ក្លឹប Barcelona ដោយជោគជ័យរួចរាល់ហើយក
ាលពីសប្តាហ៍មុនកីឡាកររូបនេះបានប្រកាសចាកចេញពីក្លឹបមីឃីវមែនឆេស្ទ័រស៊ីធីទៅកាន់ក្លឹបអ្នកមានបុណ្យអេស៊ីបាសេឡូណាដោយបានព្រមព្រៀងក្នុងតម្លៃជាង74លានដុល្លារជាមួយនឹងកុងត្រារយៈពេល5ឆ្នាំរហូតដល់ឆ្នាំ2027ក្រោយឆ្លងកាត់ការពិនិត្យសុខភាពជោគជ័យរួចរាល់បែបនេះការចរចាកុងត្រារបស់គេនឹងក្លឹបនឹងបញ្ចប់និងការប្រកាសជាផ្លូវការនឹងធ្វើឡើងនៅពេលឆាប់ៗខាងមុខនេះ Ferrantes មានវ័យ21ឆ្នាំចូលប្រឡូកក្នុងវិស័យបាល់ទាត់ក្នុងក្រុមឈុតធំនៅឆ្នាំ2018ដោយធ្លាប់ចូលលេងសរុបបាន140ប្រគួនរកបានគ្រាប់បាល់25គ្រាប់ឲ្យក្លឹប Valencia និង Manchester City ព័ត៌មានកីឡាដែលលោកអ្នកបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះ